circle ba lo ba ko mư ke mư dol kong split kong te san ko circle rau ko skol drai chbas na tha vai chmuoy super leg chmuoy ay ko mư ko ay nyom skol ko chbas ning ning det ko tha drai lo chpeing ba ba hoy ko phrap tha sai ni ot thoy ay ba chong leng muoy drai dai na ba mai dai na ta dai bo ot thoy ka super vai ba ri su so krau ba chung ka ba ba sok sabai ba sok sabai ba som hau chmuoy muoy chmuoy ay ba kot pro pe ខ្មែរហៅគេថាខុសឈ្មោះអីដែរឈ្មោះសុកក្រៅបាទសុកស្រុកក្រៅសុកក្រៅសុកក្រៅអូអឺលើកទីម៉ានបានមកពួតលើកម្ពុជាក៏ជាអោបាទអោចាអុយមើលបងប្អូនខាងកម្ពុជាជួយជាជួយឲ្យកម្លាំងចិត្តបងផងបាទសេកសូនអីគូឡើងចត្រាអោស្គិលបាទល្អល្អបាទក៏មើលគេមើលដល់កង់ split កង់ទេខាងក៏ស្គិលអូល្អអីដែរល្អបាទល្អបាទល្អតេឡអាវុធអាវុធឆ្វេងទឹកឆ្វេងតាប់ឆ្វេងបាទចត្រាចង់ឲ្យសូក្រៅចូលបុកអូខេអូខេបាទតិចដើរតិចខ្ញុំដើរចូលចូលបុកឯងបាទអូខេធ្វើគីឡូអស់ច្រើនសូក្រៅក៏រោ5គីឡូបាទ5គីឡូបាទអូគីឡូពេញប្រហែលដែរគីឡូពេញរបស់យើងបាទ73 73បាទវាយនេះ66ទៀត66ជាងវិញបាទអឺចូលថាយ៉ាងម៉េចដែរវាយ5ទឹកសូក្រៅ5ទឹកបាទ5ទឹកបានឡាស៊ូស៊ូបាទស៊ូបានបាទស៊ូបានអឺម៉េចដែរសម្រាប់លើកទី2នេះព្រោះមកលើកទី1វាយ3ទឹកបាទមិនកើតទេបាទក៏ដល់5ទឹកប្រចាំបាទបាទ5ទឹកសូក្រៅនៅបរិរាមឬក៏នៅណាបរិរាមបាទបរិរាមអូខេហើយមានអីនិយាយទៅកាន់ fan ស្អែកប្រកួតនៅទីនេះក៏ឲ្យមៅបងប្អូនខ្មែរជួយជាឲ្យកម្លាំងចិត្តមកដល់ដែរបាទសេមកប្រកួតក៏ឲ្យមកទៀមទីនេះដល់បាទបាទសង្ឃឹមបាន100សូក្រៅបាទ 100% បាទ 100% អរគុណអរគុណសូក្រៅបាទនេះសៀត្រារបស់យើងបងប្អូនបាទបាទសៀត្រាហើយត្រាត្រាដើមខាងនេះបងដើមខាងនេះអឺសុកក្រៅគាត់ស្គាល់ត្រៃច្បាស់ណាថាវាយជាមួយ Super League ជាមួយអីគាត់មើលអីខ្ញុំស្គាល់គាត់ច្បាស់ហ្នឹងទៀតគាត់ថាត្រៃល្អឆ្វេងបាទបាទហើយគាត់ប្រាប់ថាស្អែកនេះអត់ថយទេបាទចង់លេងមួយត្រៃដែរណាបាទមិនដែរណាអត់ដែរបងអត់ថយដល់ Super League បាទគាត់គាត់ស៊ីន73ត្រៃស៊ីនបានស៊ីនតែ70អូតែនៅក្រុមគាត់ហ្នឹងបាទបាទឥឡូវបានឃើញរូបរាងគាត់ផ្ទាល់អីមិនដែរណាគាត់ធំមកទៅឆ្អឹងឆ្អែងគាត់ធំបាទបាទជឿថាគេប្រខែធ្វើគីឡូឯងត្រានេះ73កែអង្ការវាយ65កើតទៀតអូខេហើយមានអីនិយាយទៅកាន់បងប្អូនត្រាពូពូត្រៃមានអ្នកចាំមើលច្រើនណាពិសេសបាទសម្រាប់ខ្ញុំចាញ់ឈ្នះដឹងបងប្អូនតែស្អែកដែរវាយបាទបាទបាទសុំមកកាញ់មកកាញ់មកកាញ់អូខេអូខេអរគុណត្រាអរគុណបាទអូនេះសុខក្រៅនេះមកហើយមកហើយB, B, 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 B